សូមគោរពនិងជម្រាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាបាទដែលតែងតែនិយមគាំទ្រជាមួយឆាណែលរបស់ខ្ញុំបាទថ្ងៃនេះឆាណែលរបស់ខ្ញុំបាទនាំនៅដំណឹងថ្មីទៀតហើយបាទដើម្បីធ្វើការនិយាយប្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាបាទជាមួយនឹងម៉ូតូហុងដា ផលិតផលថ្មីបាទម៉ាស៊ីនក៏ថ្មីដែរបាទបកពីកេះចេញមកក្រៅដៅហើយតែម្ដងអញ្ចឹងពុកម៉ែបងប្អូនទាំងអស់គ្នាដែលទន្ទឹងក្នុងការរងចាំជាមួយនឹងម៉ូតូហុងដា 3 ប្រាស់មិនងាយស្លក់ពណ៌មិនងាយខូចទេបាទអញ្ចឹងទឹកថ្នាំរបស់វាគឺមានភាពភ្លឺរលោងចែងចាំងបាទប្រើប្រាស់មិនងាយស្លក់ពណ៌មិនងាយខូចទេបាទអញ្ចឹងទឹកថ្នាំរបស់វាឆ្នាំនេះគឺមានការអាប់ដេតក៏ដូចជាឌីហ្សាញមកគឺបានស្អាតមែនទែនហើយបើយើងនិយាយអំពីរូបរាងនៃសម្រាប់ម៉ូតូវិញបាទក្នុងការប្រើប្រាស់នៅពេលដែលយើងធ្វើដំណើរវិញបាទវាមានការសមស្របជាមួយនឹងខ្យល់បាទក្នុងការប្រើប្រាស់បាទវាជួយរក្សាលំនឹងនៃម៉ូតូធ
ូវិញក៏ដូចជាប៊ីស្តុងម៉ូតូអីបាទគឺមានភាពរឹងមាំមកប្រើប្រាស់បានយូរមិនងាយសឹករិចរិលទេបាទមិនងាយធ្វើទុកនៃម៉ាស៊ីនទេហើយសំឡេងរបស់វាគឺមានភាពស្ងាត់ល្អមែនទែនបាទបំពាក់ទៅដោយស៊ីម៉ាំងរបស់វាវិញគឺពិសេសស្ទាំងថាយើងអង្គុយលើម៉ូតូស្ដាប់សំឡេងម៉ាស៊ីនអត់ឮផងអញ្ចឹងពិតជាអែមសែមែនទែនហើយបើយើងនិយាយអំពីភ្លើងបំភ្លឺផ្លូវឬជាប្រព័ន្ធភ្លើងនៃការប្រើប្រាស់របស់ម៉ូតូវិញភ្លើងបំភ្លឺផ្លូវរបស់វាគឺមើលឃើញបានឆ្ងាយគឺច្បាស់បានល្អតែម្ដងហើយបើយើងនិយាយអំពីអគុយភ្លើងរបស់វាវិញក៏បាទគឺវាសាកភ្លើងនៅពេលដែលយើងប្រើប្រាស់នៅពេលដែលធ្វើដំណើរតាមផ្លូវគឺវាសាកពេញពេញមកវិញតែម្ដងវាអត់ងាយធ្វើអគុយខូចទេបាទអញ្ចឹងវាជួយសន្សំសំចៃនៅថវិការបស់យើងផងដែរពាក់ព័ន្ធជាមួយនឹងប្រព័ន្ធភ្លើងរបស់វាដូចជាអគុយរបស់ម៉ូតូបាទវាជួយសន្សំសំចៃនៅថវិការបស់យើងជាច្រើនព្រោះថាអាគុយម៉ូតូមួយក៏វាត្រង់15ដុល្លារដែរប៉ុន្តែយើងទិញបាននៅផលិតផលល្អយកមកប្រើប្រាស់វាជួយសន្សំសំចៃប្រាក់របស់យើងបានមួយកម្រិតផងដែរហើយបើយើងនិយាយអំពីកម្លាំងនៃម៉ាស៊ីនវិញគឺស្ទុះមែនទែននៅពេលដែលយើងចេញពីប៉ាដំបូងមូលបើសិនជានេះអាចធ្វើឲ្យយើងចង់ដាច់ផ្ងារតែម្ដងតែយើងមូលទៅនឹងសំសឹមក៏មូលវាខ្លាំងពីព្រោះថាម៉ាស៊ីន Honda Dream 2023នេះពិតជាល្អមែនទែនវាមូលទៅម៉ាស៊ីនកម្លាំងរបស់វាគឺស្ទុះហើយសម្រាប់សាំងរបស់វាគឺជីទៅអត់សូវស៊ីសាំងទេវាជួយសន្សំសំចៃសាំងបានច្រើនមែនទែនបាទវាខុសផ្លែកពីឆ្នាំមុនឆ្ងាយតែម្ដងហើយអញ្ចឹងក៏ដូចជាវាជួយសន្សំសំចៃនៅថវិការបស់យើងមួយកម្រិតផងដែរដោយសារតែសាំងឥឡូវគឺវាឡើងថ្លៃអញ្ចឹងយើងទិញម៉ូតូ Honda Dream 2023ដែលប្រើទៅគឺអត់សូវស៊ីសាំងទេបាទហើយសម្រាប់កាតូបច្បាក់មញងរបស់វាវិញគឺអត់ងាយហើពណ៌ទេបាទគឺវាប្រើប្រាស់ទៅគឺបានយូរមែនទែនបាទហើយបើយើងនិយាយអំពីកម្លាំងម៉ាស៊ីនវិញកម្លាំងម៉ាស៊ីនរបស់វាគឺសេ125តែដោយសារតែនេះគឺជាលេខរបស់វា150នេះគឺជា logo របស់វាតែបើយើងនិយាយអំពីកម្លាំងម៉ាស៊ីនរបស់វាគឺសេ125បាទហើយសម្រាប់ម៉ូតូ Honda Dream បាទ2023វាចំណុចពិសេសខ្លាំងបំផុតនោះគឺសម្បកកង់របស់វាក្នុងការប្រើប្រាស់វាអត់ងាយសឹករិចរិលអត់ងាយខូចបាទហើយវាអាចជួយផ្ទុកទម្ងន់បានរហូតដល់500គីឡូឯណោះបាទអញ្ចឹងពិតជាមិនធម្មតាមែនហើយពិតជាមានភាពអស្ចារ្យខ្លាំងមែនទែនជាមួយនឹងម៉ូតូ Honda Dream 2023ឆ្នាំនេះពិតជាពិសេសពិសាលមែនទែនបើយើងនិយាយអំពីគុណប្រយោជន៍នៃការប្រើប្រាស់វិញវាជួយសម្រួលដល់យើងបានច្រើនក្នុងការប្រើប្រាស់ក្នុងការធ្វើដំណើរបាទទីចិត្តទីឆ្ងាយវាសម្រួលឲ្យយើងទៅដល់គោលដៅដោយសុវត្ថិភាពដោយមិនមានការធ្វើទុកខូចអីតាមផ្លូវទេបាទអញ្ចឹងម៉ូតូ Honda Dream 2023ពិតជាល្អមែនទែនគេថាល្អគឺល្អហើយបាទហើយសម្រាប់តម្លៃរបស់វាវិញបើតាមការលេចឮក៏មិនថ្លៃទេបាទតម្លៃរបស់វាគឺសមរម្យទេហើយសម្រាប់ពុកម៉ែបងប្អូនដែលមិនសូវមានលុយទិញក៏អាចធ្វើការទិញបានដែរជាមួយនឹងម៉ូតូ Honda Dream នេះបាទយើងមានលុយពាក់កណ្ដាលឬក៏លើសពាក់កណ្ដាលមានតិចតួចជាងហ្នឹងក៏យើងអាចធ្វើការទិញជាមួយនឹងម៉ូតូ Honda Dream បានដូចគ្នាដោយសារម៉ូតូឆ្នាំនេះគឺគេពេញនិយមនឹងការបងរំលោះផងដែរបាទបងរំលោះគឺមានភាពងាយស្រួលដល់ពុកម៉ែបងប្អូនដែល
trong cả tình phong đây bạn hãy cứ xem ốc cô nâng xây dựng đẹp liền hãy complete chuyện chất like các đối diện chất subscribe nè mũi nằm bây giờ tôi bán ở video thầm mây xem ốc cô nâng xây dựng đẹp liền.